េះចុះចេញហើយពេលឡើងចូលទៅហើយហើយអត់ឲ្យយកពាក្យទេយកតាស្កាហឺទៀងស្កាសំរៀងទៀងខ្លាំងហើយយកពីដល់ពេលហាក់ស្វែងនឹងជាប់ខ្សែឈើហើយខោហាក់យ៉ាងម៉េចវាដាក់ឈើអើដាក់ជើងឈើអូyou
ចុះឥឡូវទាញបានណាបើវានៅជាប់ស្លាប់ជាវជាវណាឈឺហើយទាញបានមិនលើកដល់ដៃអញ្ចឹងលើកអត់រួចវាជាប់ឥឡូវលើករួចនៅជាប់នឹងក្តារស្អាតខំហាក់ទៅវាធូរOh.